สำกรับเทศนิกจนติกไลกำปงตามด้านเทศนาการวิธีสายเกียร์เพียสักเมย์ระบาดสถานีวิจุตรตัวสแดงไทยนี้เกียร์ไทยประวัติประปีเขตเมกราชนำปีปอมาเพดมุยตรีเนื้อไทยประวันร้อยเขตโบชนำจุดโตซังคนสักไรปีปอนประมาณออกสกุลกระทรวงปรเปียนแดงซาเกียปินกุมบังหักมกใบแจมันเดลวินิจฉัยตำนานแคลงไคลในอาศัยฐานติมแจเกอเวเวเอ็นหนึ่งป้อตำเนียตำนานกรีกุนตำนานแคลงไคลมวยประไปโซนประไปมวยโซนประไปตำป้อตินแกเกอเวเวเอ็นเมียนบวชเมตกาสำคัญตัวเมียนตัวตำนานกรีกุนจริงประกาศตำนานแคลงไคลสไตเต้ตำนานแคลงไคลปรเมียนรูปนักการตัวโยกเราเคยปีนักปีดำไหลชอบมัดรับนางเคลงไคลไม่ใช่มัดดัลก็จริงประกาศปอร์เมียนใบเจี๊ยในดอมระเบียบสมควรบังกาเจี๊ยบเวียงตับสกัดรับนางเคลงไคลประเจี๊ยจนไอครีกุนรับนางเคลงไคลโดยระเบียบล้างเติร์กันอาศัยฐานดับยิวจิมแกเกอเวเวเอ็นยาซาดอลเอ็ดไลอับเบลอับบิเกอเวเวเอ็นนกบาตีกระโอจีบิงบ้านจัดตั้งพิธีจิ้งประกาศเสกได้สำเร็จระบะรถมนตรีกระทรวงนกบาลอัมพีบังกาจัดตั้งการยับไหลสันติซอกบัดดังนางบังกาตบสกัดบัดหลบมือประจักษ์วิเทียกปูจำนวนนกบาตีกระการที่ยันไลสันติสอกบันไดหนึ่งองการประชังบอดละเมอปราวิจิกาวิเชียรของจำนวนนกบาลติกรองปัจจุบันเมียนพิรกิจบองการประชังหักเกอร์และศาสนาตบสกัดหนึ่งกำจัดบรรดาเพียรตนจารกรรมเลือบริยาการบันไดสำหรับบรรดาสถาบันองกับเพียรประบอบติกรองหนึ่งที่เมียสันติสอกเนอเลือบิไซเซ็งกันลองปิ้นรวมจำในองค์การเจียงเตียกไปสกัดการปลุกปลงรถองปีสันติสอกบันไดที่ประเสริฐบองการตบสกัดเราเคยตบสกัดบอดละเมอบันไดบอดละเมอปัจจิกาวิเชียรของบอมเปียนสันติสอกจึงดับนอมสวัสดิภาพสังคมที่ยาปีกันน้องกองกำลังนกบาลติดกรองหอยจิมินกับบานเราเคยวีองกราบเจริญการในบอดละเมอกระแสระยะบอดละเมอปราบบันไดอินเทอร์เน็ตเนื่องปัจจิกาวิเชียรของเลิกภูมิศาสตร์ติดกรองอาเกสนองแกเพลก็ประเทศเวียดนามบ้านไปดึงกองกำลังสมัครเกตบ้านปิดในรถยนต์ได้คุยจับน้องเจียงตะบวนปอนเกลืองโดยตึกประจับดวนเจียงมาได้ออกเซอร์ปอร์ตเลียดดงขนมขนมปีปอมาเพย์ขนมปีปอมาเพย์บรรดาจับนักรูปปิดรัตบวนรถยนต์ดอกปันเบิกบอสเจียงปรำปอนบวนเลยบ้าปิดเลยวอลโจเกลียงประรถเจียงมาได้ออกเซอร์ปอร์ตเลียดดงวีดอันไรอัมพีการเงียตรปินัดรถยนต์ได้จับนั้นขนมปีปอมาเพย์อาเกสนองการเปลือกก็ไปดึงกองกำลังสมัครเกตบ้านบังการการตรปินัดเลขบรรดาดังเพลย์สถานเพียบมาเปลี่ยนอัมพีดัดจิงจุนตับเด้งพวกกำนัดบ้านไทยจบพลังจำนวนตีบซาได้จิงจุนกับป้องบ้านรจนาสมพรสำหรับหลังวิ่งรวมจำนวนแกเปียเอตารจนาสมพรจราจรนั่งสวัสดิเพียบจราจรเทศนิกจนติงไลเจดีเมตรัยซับไงสถานเพียบจิงจุนประเด็นโคจปับกำพงเวียดนเรียกาการแรงในโอกาสจงขนำกินไปเจียกากองทัพกาเปียประเด็นแต่ประกอบเพียรเกตกรรมปิบาลสักขากรรมแต่บุตรคัดบนรอยออกสับรู้เนื่องบังการตบสกัดอาสันจำนวนโควิดได้ประบุนตบสกัดยิงโจรประเด็นโคจปับอ้อยแคทอย่างปรามปรุดเมียนลางเซิงกางบังอ่างแย้งลงแองหนึ่งเทคนิคกับอันนี้สถาการพรมแดนมรอยเซสับรูปเจงดำเนินโจลพรมแดนไต่น้ำอนุวัตพิรกิจหนึ่งบอลจุยชนะเวียดนามบองหนึ่งตัวบอลจุยชนะชิงไงปีเกหัดทางยังยุ่งแต่บัญชีจะบาสเตอารมณ์สงบจัดริตีเตรียมเลิงพรมแดนอนุวัตพิรกิจบุหัดหนึ่งจูรุปองการตุกสกัดจำนวนกบฏประมวลโดยรายงานจัดฟ้องยังยุ่งปอมนอบรรดาเอาไว้เดบานเรียนโซดบุหัดดำไปสำหรับอภิรกิจรายงานมันตุกออยอาสันจำนวนเรียบโจลขนมประเทศคณะบัญชีการกองตอบการปีพรมแดนบ้านเกียงโกบันแทมกรรมพิบาลกลุ่มเรียนสถาการชินำติปีเนื่องสถาการชินำติบีระบอบสถาการพรมแดนจำนวนปีรอยมาเพรุ่งป้องกันออยกองกำลังการปีพรมแดนในบรรดาแคดกาบังนึ่งหลังเซิงยังยุ่งบ้านบัญชีจะบาตุนิตีตัวขอบเตยหนึ่งเกียรติระบอบมีตีเทียนพรมแดนนุกิเชียเตรียมล้วนตัวเกียรติ
មិនថាក្នុងស្ថានភាពបែបណាទាំងអស់ពេលប្រទេសជាតិត្រូវការយើងខ្ញុំត្រៀមនិងព្រមជាមួយយើងខ្ញុំក៏ជាលោកគ្រូនិងកម្មាភិបាលបំពេញការងារសតិអារម្មណ៍ចំពោះបងប្អូនសិក្ខាកាមអំពីភារកិច្ចរបស់នីតិវិទ្យាព្រំដែនតែនៅជួរមុខមាតុប្រទេសចាប់ពីឆ្នាំ2020មកដល់ពេលនេះនេះគឺជាលើកទី3នៃសិក្ខាកាមព្រំដែនបង្កើនកងកម្លាំងដោយមានចំនួនតបកម្មាភិបាលសិក្ខាកាមសរុបជាង 1000 រូបចូលរួមអនុវត្តភារកិច្ចទ្វេគុណប្រឆាំងអាសន្នជំងឺ Covid-19 ផងបង្ក្រាបចេញចូលព្រំដែនខុសច្បាប់ផងការពារសន្តិភាពទីព្រំដែនលើព្រំដែនទាំងអស់កងទ័ពការពារព្រំដែននៅតែរក្សាជាង 1600 ក្រុមយាមនិងកម្មាភិបាលយុទ្ធជនជាង 7000 រូបទន្ទឹមនឹងនោះកងកម្លាំងការពារព្រំដែនក៏បានអនុវត្តដំឡើងកាមេរ៉ានៅបណ្ដុំព្រំដែនប្រដាប់ប្រព័ន្ធកាមេរ៉ាតាមដាននិងពិនិត្យសង្កេតសកម្មភាពចេញចូលលើច្រកព្រំដែនគូផ្សំជាមួយនឹងសម្ភារៈដើម្បីការពារព្រំដែននេះគឺជាសម្ភារៈយ៉ាងល្អបំផុតព្រោះវិទ្យាសាស្ត្រនិងទំនើបផ្លាស់ហើយជួយឲ្យនីតិហ៊ានកាត់បន្ថយបានចំនួនតបនិងពេលវេលាផ្សេងទៀតបន្ទាប់ពីមានអាសន្នជំងឺ Covid-19 មកដល់ពេលនេះគណៈបញ្ជាការកងទ័ពការពារព្រំដែនបានបង្កប់ការបណ្ដាខេត្តគៀងគរបង្កើន4លើកក្នុងចំណោមកម្មាភិបាលយុទ្ធជន 2617 រូបឆ្កែប្រយុទ្ធ48ក្បាលកប៉ាល់8គ្រឿងរួមជាមួយនឹងកម្មាភិបាលយុទ្ធជន758រូបនិងសិក្ខាកាមរបស់សិក្ខាកាមព្រំដែនចូលរួមអនុវត្តភារកិច្ចទេសនិកជនទាំងឡាយជាទីមេត្រីអនុក្រឹត្យលេខ144/2020 NDCP កំណត់អំពីសកម្មភាពសិល្បៈសម្ដែងទៅមានសុពលភាពក្នុងថ្ងៃទី1កុម្ភៈ2020បានលុបចោលអំពើត្រូវបំរាមនៃអនុក្រឹត្យលេខ79មិត្តនោះប្រើប្រាស់កំណត់ត្រាថតសម្ដែងដើម្បីជំនួសឲ្យសម្ដែងពិតរបស់អ្នកសម្ដែងឬផ្លាស់ឲ្យពពុះសនៈស័ព្ទពិតរបស់ឧបករណ៍ភ្លេងសម្ដែងនិយាយឲ្យបោះបាយគឺជាមួយនៃអនុក្រឹត្យថ្មីអំពើច្រៀងត្រារបស់តារាចម្រៀងលើវេទិកានិងមន្ត្រីទីនេះអនុក្រឹត្យលេខ79ឆ្នាំ2012មានសេចក្តីកំណត់បម្រាមប្រើសម្លេងទាត់ដើម្បីជំនួសឲ្យសម្លេងពិតរបស់អ្នកសម្ដែងឬជំនួសឲ្យឧបករណ៍សនាស័ព្ទរបស់ឧបករណ៍ភ្លេងសម្ដែងពេលនេះអនុក្រឹត្យលេខ144គ្មាននៅសេចក្តីកំណត់បម្រាមដែលពោលខាងលើសិល្បករឆ្នាំអាទ្វីជាអ្នកជំនួយការរបស់បណ្ដាតារាសិល្បៈដូចហូវុនអឿងពឿងកាំនិងចាំងបាច់អឿងមានប្រសាសន៍ថាការលុបចោលសេចក្តីកំណត់បម្រាមច្រៀងត្រាប់មើលមិនឃើញនឹងធ្វើឲ្យតារាចម្រៀងងាយស្រួលជាងជាមួយនឹងសកម្មភាពសិល្បៈរបស់ខ្លួននឹងធ្វើឲ្យបណ្ដាសាលាបន្តបន្តតន្ត្រីជំនាញគ្មានកន្លែងចូលក្នុងអនាគតគេមិនចាំបាច់មានដូរតន្ត្រីជំនួយនិងបណ្ដាក្រុមជំនាញអ្នកមានវិទ្យាស្ថានហើយសាលាសិល្បៈក្នុងប្រទេសទាំងអស់ក៏ដូចជាបណ្ដាក្រុមជំនាញគេមិនចាំបាច់ចាត់តាំងបណ្ដាទាំងអស់បង្វែរឆ្លងបន្ទប់ថតនិងបច្ចេកវិទ្យាធ្វើដូចជាម៉ាស៊ីនសម្ភារៈធ្វើឲ្យប្រកាសគ្មានខ្លាយជានឹងវិញអាជីពរបស់តារាចម្រៀងគឺជាច្រៀងបានច្រៀងលើវេទិកាឆាកបម្រើទស្សនិកជនចិត្តដីសុភមង្គលការលុបចោលសេចក្តីកំណត់បម្រាមច្រៀងត្រាប់ក៏មួយភាគណាជំនួយអ្នកចម្រៀងក្នុងពេលលំបាកដូចត្រូវជាកាត់ឬក្នុងលក្ខណៈស្ថានភាពប្រព័ន្ធឧខុសនៈស័ព្ទមិនធានាក៏ប៉ុន្តែអ្នកចម្រៀងជាច្រើននឹងជើងលើបច្ចេកទេសបន្ទប់ថតសម្លេងខ្ញុំគិតថាក្រោយការសម្ដែងនេះប្រកាសជាទៅទីផ្សារតន្ត្រីទៅមានគាត់មានអ្នកចម្រៀងបន្ថែមជាច្រើនទៀតអ្នកចម្រៀងថ្មីមិនបាច់បន្តបន្តគេពឹងលើបច្ចេកទេសថតដើម្បីគេខ្លាយជាអ្នកចម្រៀងដូច្នេះក៏មានផលប៉ះពាល់អយុត្តិធម៌ដល់អ្នកចម្រៀងបានបន្តបន្តក្នុងសាលាខ្ញុំយល់ថាប្រសិទ្ធនរណាក៏មិនអាចខ្លាយជាអ្នកចម្រៀងបានដូចជាថ្នាក់រៀនដូចតន្ត្រីអាចត្រូវបិទទ្វារព្រោះគេមិនចាំបាច់ទៅរៀនគេអាចពឹងបច្ចេកទេសថតទំនើបជឿនលឿនចូលបន្ទប់ថតគេអាចច្រៀងខុសបន្តិចច្រៀងខ្ពស់ច្រៀងទាបក៏បច្ចេកទេសថតក៏អាចកែសម្រួលសម្លេងឲ្យអ្នកស៊ីចង្វាក់បានដែរម្ល៉េះហើយក៏មានការអយុត្តិធម៌ឲ្យអ្នកដែលបានបណ្ដុះបណ្ដាលតាមក្បួនតម្រាចំពោះអ្នកចម្រៀងតាមខ្ញុំយល់ថាត្រូវមានទឹកចិត្តគោរពខ្ពស់ខ្ញុំយល់ថាប្រកបអាជីពសំខាន់គឺជាកម្មវិធីចំណូលធ្វើអាជីវកម្មវិធីនោះយើងត្រូវគោរពស្វាគមន៍ទេសនិកជនដូច្នេះយើងត្រូវហាត់ពត់កម្រិតវិជ្ជារបស់យើងឲ្យល្អជាង
ដើម្បីយើងអាចគ្រប់កម្លាំងគ្រាត្រាតន្ត្រីករសិល្បករប្រជាជនវិញគាត់វិញពោលថាមិនយកទីសេចក្តីកំណត់បំរាមគ្រាត្រាតដេញចាប់បីប្រគំតាមក៏ដោយប៉ុន្តែក៏គ្មានន័យថាមិនទាន់សម័យគោលដៅរបស់អនុក្រឹត្យគឺប្រគល់ទូនាទីទទួលខុសត្រូវឲ្យអង្គភាពចាត់តាំងនិងមានបតាកំណត់ស្ថិតនៅលើប្រភេទសិលធម៌អាជីពម្ល៉េះហើយមិនអាចយកចូលក្នុងអនុក្រឹត្យទាំងអស់បានទេលើភាពជាស្ដែងអនុក្រឹត្យកំពុងឆ្ពោះដល់កិច្ចការបែងកម្រិតគ្រប់គ្រងឲ្យបណ្ដាអង្គការស្ថាប័ននៅភូមិនិងសំខាន់បំផុតគឺជាបណ្ដាបុគ្គលចូលរួមសិល្បៈទូនាទីទទួលបន្ទុកខុសត្រូវទៅមុនព្រោះបងប្អូនមានផលិតផលដែលបានពាក់ពីទស្សនិកជនចំណូលចិត្តញាតិវិញឥឡូវមានការប៉ិនប្រសពដោយបានក្រឹតពីជក់ច្រើនដោយផលិតកម្មគ្រឿងលេងដោយខ្លួនឯងដូច្នេះគេនឹងជ្រើសរើសបន្តផលិតផលល្អបំផុតប្រសិនយើងមិនទំនុកចិត្តលើខ្លួនឯងអ្នកត្រូវជប់ចោលយើងដំបូងគឺជាមហាជនពីច្រើនដំណើរសិល្បករនៃពិតប្រាកដឬក៏អ្នកចម្រៀងកំសាន្តពិតណាស់សិល្បករនៃសុទ្ធតែមានផ្នែកនិងទស្សនិកជនដូចឡែកច្រៀងត្រាត់ឬក៏ច្រៀងពិតជាការជំរឿនរបស់បុគ្គលគ្រប់រូបហើយត្បិតដូច្នេះកម្មវិធីមួយនឹងបង្កើតឡើងបណ្ដាក្តីរំភើបផ្សេងគ្នានិងច្រៀងលីវើទៅរំកិលដល់ដួងចិត្តរបស់ទស្សនិកជនបានព្រឹកថ្ងៃទី12ខែមករាតុលាការប្រជាជនខេត្តតាកែវបើកសវនកម្មជំនុំជម្រះដំបូងរឿងក្តីផលិតជួយដូរទំនិញខ្លីៗមកពីបុកសញ្ញាទិញសឿង10មុខនេះជារឿងក្តីធំទាក់ទិនដល់មុខសញ្ញាច្រើននៅខេត្តផ្សេងៗគ្នាបន្ទាប់ពីដំណើរការបណ្ដាសំណុំរឿងចាំបាច់ក្រុមប្រឹក្សាជំនុំជម្រះចាត់ទុកថាការអវត្តមានរបស់ជនជាប់ជាប់មួយចំនួននិងអធិពលដល់សិទ្ធិផលប្រយោជន៍កាតព្វកិច្ចរបស់ជនជាប់ជាប់ផ្សេងឡោះហើយបានផ្អាកលើជំនុំរឿងក្តីបានចែកចេញជា3ក្រុមបំពេញច្បាប់ដោយចំនួនផតអាងគឺប្រេងខ្លាំងខ្លាំងឡើងដល់3លាន500បណ្ឌិតក្នុងនោះជនជាប់ជាប់ប្រេងសឿងបានបញ្ជាក់មានទូនីតិធំបំផុតទទួលចំណេញច្រើនបំផុតដោយជាង100ពាន់លានដុល្លារចំពោះជនជាប់ជាប់39នាក់មានជាប់ជាប់2នាក់ត្រូវផុតខ្លួនជនជាប់ជាប់36នាក់បានដោះលែងមកភូមិភាគប្រជាជនបានបង្កើតនគរបាលឃុំអាប់មីស្រុកហាមធុកណាមខេត្តប៊ីងធឹងដើម្បីរាយការណ៍ពីការបញ្ជាក់ហុយបានចាក់ចេញពីភូមិភាគគ្រប់នឹងទឹកប្រាក់ឡើងដល់រាប់រយពាន់លានដុល្លារយោងតាមនោះម្ចាស់អុយគឺលេខទីថ្លៃកាត់ឆ្នាំ1964ឆ្នាក់នៅភូមិភូសុំឃុំអាប់មីស្រុកហាមធុងណាមខ្សែរយៈវល់ប្រាស់បានបង្កើតពីថ្ងៃ20ខែកញ្ញា2020មកដល់ថ្ងៃ9ខែមករា2021អ្នកលេខអុយមកគ្រូគឺមេឡៃមិននៅផ្ទះហើយមិនអាចទំនាក់ទំនងបាននគរបាលឃុំអាប់មីស្រុកហាមធុងណាមបានទទួលទាំងមរតលិខិតរាយការណ៍របស់ប្រជាជនបានពលប្រាក់ជាមួយនឹងលេខទីថ្លៃដល់ចំនួនប្រាក់ជាង100ពាន់លានដុល្លារក្នុងនោះអ្នកពលតិចបំផុតគឺ21លានដុល្លារច្រើនបំផុតគឺ9000លានដុល្លារនគរបាលស្រុកជើងភូអញ្ញៀងទើបចេញសេចក្តីសម្រេចថ្កោលទោសរឿងក្តីថ្កោលទោសជនចាប់ចោទនិងចេញបញ្ជាឃាត់ខ្លួនចំពោះជនចាប់ចោទតាំងបង្ក្លីមកាលឆ្នាំ1976ស្នាក់នៅទីក្រុងកង្កេរដើម្បីបន្តស៊ើបអង្កេតពីទង្វើដឹកបញ្ជូនខុសច្បាប់ជាតិគ្រឿងញៀននាថ្ងៃទី31ខែធ្នូឆ្នាំ2020លើដងផ្លូវជាតិ91ក្រុមបេសកកម្មរបស់ស្ថានីយប៉ូលីសចរាចរណ៍ចៅភូរកឃើញដាំងបង្លីមបើកម៉ូតូតាមផ្លូវចៅដុកឡុងស៊ីងដឹកទំនិញពេញវាក្នុងនោះស្តុកការនឹងមេ16គីឡូក្រាមសង្ស័យជាកញ្ឆាដាំងបង្លីមសារភាពបានមនុស្សជួលដឹកបញ្ជូនកញ្ឆាពីស្រុកតេងបៀងខេត្តអាំងយ៉ាងមកទីក្រុងកង្កែបដោយតម្លៃ700ពាន់ដុល្លារក្នុង1គីឡូក្រាមហើយច្រើនដងដឹកបញ្ជូនស៊ីឈ្នួលដឹកកញ្ឆាម្ដងគឺ5ដល់10គីឡូក្រាមដើម្បីទទួលថ្លៃឈ្នួលគិតដល់ថ្ងៃទី7ខែមករាឆ្នាំ2021កសិករទីរួមខេត្តណាំបញ្ចុះពូជស្រូវចំនួន18,181ហិកតាសម្រាប់ជាង95% នៃផ្ទៃដីឆ្នាំនេះសភាពការបញ្ចុះពូជយឺតជាង15ថ្ងៃប្រៀបនឹងឆ្នាំមុនមូលហេតុគឺមកពីកម្រិតទឹកក្នុងវាលស្រែនៅខ្ពស់
បណ្ដាឃុំសង្កាត់មានផ្ទៃដីបញ្ចុះពុយមុនដោយឃុំឡុងប៊ីងឃុំពីងខ្វៃឃុំទឹកលំនិងសង្កាត់លេខ3រចនាសម្ព័ន្ធពុយក្នុងរដូវនេះសំខាន់គឺពុយ ST24 ដៃធឿន8និងក្រុមពុយផ្សេងមួយចំនួនទៀតដោយ OM18 OM951 តាមស្ថិតិរបស់ផ្នែកសមត្ថកិច្ចសប្តាហ៍អាជីវកម្មអាគារចៅអធិលេខាកិច្ចសហការធានាទិញបានជាង 78% នៃផ្ទៃដីផលិតស្រូវរដូវសម្រស់សំខាន់គឺចំពោះបណ្ដាក្រុមពូជស្រូវអតិផលពិសេសផ្នែកសមត្ថកិច្ចក្រៅរំលឹកក្នុងស្រូវរដូវសម្រស់ឆ្នាំនេះក្រៅពីសភាពការអាសន្នជំងឺលើវាលស្រែមានពីកសិករក៏បីតាមដានព័ត៌មានប្រែប្រួលសភាពការទឹកប្រៃជ្រាបចូលលើបណ្ដាគ្រឿងបញ្ចុះបាយឃោសនាមហាជនសម្ដែងពីចាត់ការទប់ទល់និងរក្សាទឹកសាបឲ្យផលិតក្នុងឆ្នាំ2020លើភូមិសាស្ត្រស្រុកលំពូបង្កើតសហករណ៍ថ្មីចំនួន4បង្កើតចំនួនរួមមកដល់សប្តាហ៍គឺ21ក្រុមដោយមានសមាជិកចំនួន 1200 រូបដោយមានទុនលក្ខន្តិកៈជាង 4000 លានដុល្លារនិងផ្ទៃដីផលិតជាតិ 1900 ហិកតាសប្តាហ៍មានសហករណ៍មួយចំនួនដោយឃើក្លីថេងកឹមនិងភូក្លីអនុវត្តបានតម្រង់សហការផលិតនិងលក់ដូរកសិផលជំនាញដំបូងដោះស្រាយបានតម្រូវការចាំបាច់របស់អ្នកផលិតស្រីជំនះបានស្ថានភាពបានផលបាត់ថ្លៃជួយឲ្យកសិករស្ងប់ចិត្តផលិតលុបនឹងក្រជិញឲ្យផលិតផលនិងពេលចូលរួមសហការណ៍បណ្ដាសមាជិកលក់ស្រូវបាន10លេខខ្ពស់ជាងខាងក្រេពី200ដុំឡើងទៅតាំងពីនោះជួយឲ្យសមាជិកបង្កើនបានចំណេញទៅគេរត់គ្នារីករាយយ៉ាងខ្លាំងក្នុងឆ្នាំនេះទាំងបង្កើតក្រុមសហការថ្មីចំនួន6មកដល់សប្តាហ៍មានសមាជិកចំនួន778រូបដោយមានផ្ទៃដីផលិតជិត 1200 ហិកតាឆ្នាំ2021ស្រុកលំពូបន្តពង្រឹងលើកកម្ពស់គុណភាពរបស់ក្រុមសហការសហករណ៍សកម្មភាពរៀបរយមានប្រសិទ្ធភាពបណ្ដុះបណ្ដាលបើកបណ្ដាថ្នាក់ហ្វឹកហាត់ឃោសនាច្បាប់សហករណ៍និងបណ្ដាឯកសារណែនាំមានពាក្យទិញសម្ដីលើកទឹកចិត្តអភិវឌ្ឍសេដ្ឋកិច្ចសមភាពនៅភូមិភាគនៅភូមិត្រាវងអាឃុំវិនតឹងដំណាក់ដាំដុះនិងការពាររុក្ខជាតិទីរំខានពេញជើទើបចាត់តាំងសិក្ខាសាលាតម្រង់ដាំបន្ទុំក្រអូបតាមបែបធម្មជាតិខ្ញុំតាប់នោះតម្រង់ដាំខ្ទឹមក្រអូបតាមបែបធម្មជាតិបានដាំពិសោធន៍លើផ្ទៃដី2000ម៉ែត្រក្រឡានៅឃុំវិញតឹងនិងវិញខៃដោយមាន3គ្រួសារចូលរួមរយៈពេលដាំពីខែតុលាឆ្នាំ2020រហូតដល់ខែធ្នូឆ្នាំ2020នៅឃុំវិញតឹងតម្រង់បានដាំពិសោធន៍នៅគ្រួសារលឹមសេននិងគ្រួសារពូកេនវឿងដោយមានផ្ទៃដី1000ម៉ែត្រក្រឡាតម្រង់បានដាំលើភ្លឺទឹកនុកខ្វាច់បង្កងបរិមាណផលប្រមូលផលខ្ទឹមក្រអូប2000គីឡូក្រាមក្នុង1000ម៉ែត្រក្រឡាដោយតម្លៃលក់16,000ដុំ1គីឡូក្រាមបន្ទាប់ពីពេលផ្លាត់តប្រាក់វិនិយោគដំបូងចំណេញដាក់មកឲ្យគ្រួសារទី2គឺជាង15លានដុំតម្រង់បានរួមចំណែកកសន្តានជាដំណាំបង្កើនចំណូលបង្កការធ្វើលំនឹងឲ្យប្រជាជនធ្វើឲ្យការវិវត្តយ៉ាងសកម្មគំនិតយល់ដឹងរបស់ប្រជាជនពីបង្វែរជាដំណាំនិងជ្រើសរើសដំណាំសមស្របដើម្បីផលិតព្រមទាំងលើកកម្ពស់កម្រិតវិទ្យាសាស្ត្របច្ចេកទេសឲ្យប្រជាជនអនុវត្តប្រសិទ្ធភាពក្នុងផលិតរួមចំណែកបង្កើនបរិមាណផលគុណភាពផលិតផលមេមានកសិករជាទីមេត្រីពីការពិសោធន៍ប្រសិទ្ធភាពបណ្ដារដូវមុនសប្តាហ៍កសិករជាច្រើននៅភូមិអាំងមីស្រុកកេសានបានអនុវត្តតម្រង់ផលិតជាសារីរាង្គនេះបានវិស័យកសិកម្មស្រុកពីតម្លៃជាជំហានដល់សកម្មដើម្បីបង្កើតចេញផលិតផលកសិផលសុវត្ថិភាពបានបង្កកង្វះបរិស្ថានដល់ទិន្នផលខុសកម្រៃវិនិយោគក៏ថយចុះនេះជាវេទស្រូវសម្រាប់កំពង់ប្រមូលផលនៅភូមិទ្រឹងថោឃុំអាក់មីស្រុកកេសានបានកសិករផលិតជាសារីរាង្គជាសំខាន់បានដឹងប៉ុន្មានឆ្នាំកន្លងពេលទាំងស្គួតទឹកប្រៃជ្រាបចូលនិងអូបន្លៃអតិពលធំដល់ទិន្នផលនិងគុណភាពមុខទំនិញកសិផលរបស់មេមីក្នុងភាពលំបាកកសិករច្រើនរូបបានឈ្មោះដល់ការបង្វែរមកប្រើជាសារីរាង្គដើម្បីបន្ថយប្រាក់ចំណាយផលិតនិងសុវត្ថិភាពបរិស្ថាននេះជារដូវទី2មេមានប្រើជីសេរីរ៉េងលើវាលស្រែរបស់ខ្លួនសប្តាហ៍កំពុងប្រមូលផលស្រោលើផ្ទៃដីវាលស្រែប្រើជីសេរីរ៉េងជាង100កំគួរកត់ចិត្ត
ប្រសិទ្ធភាពគឺប្រាស់ចំណាយទាបជាងប្រជាគីមីឆ្នាំគីមីពី300ដល់400ប៉ុណ្ណឹងក្នុងមួយកង់ ស្រីរដូវសម្រាប់ឆ្នាំ 2019-2020 ទូទាំងភូមិព្រៀងតមានដីស្រែតែ5កឹមរបស់គ្រួសារចំនួន2ផលិតប្រាជាស្រីរៀងវេការបស់ក្រុមអ៊ុតមួយនៅស្រុកកេសាត់ក្រោយរដូវប្រមូលផលឃើញមានប្រសិទ្ធភាពតែរដូវនេះមានគ្រួសារផលិតស្រីប្រាជាស្រីរៀងចំនួន8គ្រួដោយមានផ្ទៃដីជាង105កឹម តាមបណ្ដាគ្រួសារនេះឲ្យដឹងប្រជាស្រីរៀងថោកជាងជីគីមីមិនសូវមានចំណុចដឹងគេប៉ុន្តែទិន្នផលសម្រេចខ្ពស់ជាងនិងពិសេសគឺការសុវត្ថិភាពឲ្យបរិស្ថាន ប្រមាណរដូវមុនប្រជាគីមីរដូវនេះប្រជាសេរីរែងឃើញមានប្រសិទ្ធភាពដែលមួយកង់មានពី850គីឡូក្រាមឡើងទៅប្រជាសេរីរែងមួយកង់យើងអាចបន្ថយប្រាក់ចំណាយពី300ដល់400ពាន់ដងក្នុងមួយកង់ប្រជាសេរីរែងស៊ូបានជាតិជូរប្រៃបង្ការបានជំងឺដង្កូវ ប្រជាសេរីរែងបោះនឹងជីគីមីខ្លះប្រោះរដូវកន្លងនៅអតិភិបទឹកប្រៃកន្លែងណាប្រោះហើយងាប់យើងត្រោះលុបឃើញត្រលលួនលោះធម្មតាប្រជាគីមីច្រើនឃើញមិនស្មើជាងជីសេរីរែងទេប្រជាសេរីរែងប្រសាបានកម្រិតសំណើមឲ្យដី ប្រាក់ចំណាយវិនិយោគទាបជាងប្រៀបនឹងប្រជាគីមីប៉ុន្តែនៅតែធានាពីទិន្នផលនិងសុវត្ថិភាពគុណភាពផលិតផលម្យ៉ាងទៀតជីសេរីរៀងនៅទាំងជួយឲ្យរុក្ខជាតិលូតលាស់បានក្នុងលក្ខណៈជ្រាបប្រៃស្រាលទៀតផង ខ្ញុំចលនាមាសមីងប្រជាសេរីរែងនិងពង្រីកបើកទូលាយឲ្យបណ្ដាតំបន់នីមួយៗ ទិតាខាងមុខសហការជាមួយប្រធានសមាគមកសិករគុំបង្កើតក្លឹបអាជីពប្រជាសេរីរែងដើម្បីទាក់ទាញមាសមីងប្រជាសេរីរែងមានការធានាទិញផលិតផលឲ្យមាសមីងទាំងអស់ដើម្បីមានចំណេញខ្ពស់ ដើម្បីអភិវឌ្ឍកសិកម្មសុវត្ថិភាពមុតមាំគឺយើងក៏បីដើរតាមដំណើរការប្រជាសេរីរៀងប្រើថ្នាំការពាររុក្ខជាតិមានប្រភពជីវសាស្ត្រចំនួនថ្មីនិងត្រីបន្ថយអត្រាប្រជាគីមីក្នុងកសិកម្ម មេមានកសិករជាទីមេត្រីជីសេរីរីងមិនត្រឹមតែធ្វើសម្បូរជាជាតិឲ្យដីធ្វើល្អឲ្យរុក្ខជាតិប៉ុណ្ណោះទេនៅទាំងបង្កចេញកសិផលសុវត្ថិភាពគុណភាពជំរុញផលិតប្រើប្រាស់ជីសេរីរីងប្រសិទ្ធភាពនិងជួយប្រទេសយើងឆាប់ឈានដល់គឿនកសិកម្មស្អាតនេះក៏កំពុងជានិន្នាការបានរដ្ឋដ៏សំខាន់និងលើកទឹកចិត្តរួមនឹងកសិកម្មស្អាតកសិកម្មអនុវត្តវិទ្យាសាស្ត្របច្ចេកវិទ្យាក៏ជាទិសដៅចាំបាច់សំខាន់អនុវត្តសម្រាប់បច្ចេកទេសក្នុងផលិតសម្ដៅលើកកម្ពស់ប្រសិទ្ធភាពបង្កជំហានលូតលាស់អំពីទិន្នផលគុណភាពកសិផលឆ្លើយតបតម្រូវការមួយថ្ងៃកាន់តែកម្ពស់របស់សង្គមនិងធានាការអភិវឌ្ឍកសិកម្មស្ថិរភាព បង្វេដីដាំអំពៅចំនួន8កុំមកដាំដំណាំផ្សេងវិញបងវ៉ាខ្វាងប៊ីនៅភូមិវ៉ាថេងខ្វាំងឃុំអង្គិចណាមវិនិយោគជាង12លានដុំដើម្បីអូសផ្លូវបំពង់និងទិញម៉ូទ័របូមទឹកស្រោចដោយកំជ្រួចប្រសិទ្ធចៃដាំដំណាំក្នុងរដូវប្រាំងរបបនេះត្រូវបូមទឹកពីម៉ាស៊ីនដើម្បីស្រោចទៅការវិនិយោគប្រព័ន្ធស្រោចទឹកដោយកំជ្រួចអាចបង់ប្រាក់ចំណាយច្រើនឲ្យរដូវដំបូងប៉ុន្តែជួយឲ្យប្រសិទ្ធចៃទឹកបន្ថយប្រាក់ចំណាយអ្នកស៊ីឈ្នួលនិងប្រើឲ្យច្រើនរដូវ វិនិយោគបំពង់ទឹកប្រើបាន4ឆ្នាំប្រាក់ចំណាយវិនិយោគរដូវដំបូងច្រើនប៉ុន្តែរដូវក្រោយមកយើងមិនបាច់បង់ប្រាក់វិនិយោគទៀត មកពីភូមិភាគត្រីអតិពលទឹកប្រៃជ្រាបចូលទៅកសិករកុលយងភាគច្រើនត្រូវស្វ័នអណ្ដូងដើម្បីស្រោចស្រពបន្លែបង្ការដំណាំចំការរុក្ខជាតិគ្រប់ផ្លែបើមុននេះពេលមីងប្រើទឹកក្នុងដីបឹមឡើងស្រោចទឹកឲ្យពេញតែឥឡូវចំពោះប្រព័ន្ធបំពង់ស្រោចទឹកដោយកំជ្រួចប្រសំចៃចំពោះផ្ទៃដីភាគច្រើនបានជួយបន្ថយកម្លាំងគៀបសង្កត់ទាញយកផលទឹកក្នុងដី នៅទីនេះគ្មានស្វ័នអណ្ដូងទេរក្សាទឹកក្នុងអណ្ដូងធានាឲ្យការស្រោចទឹកដោយកំជ្រួច តាមការប៉ាន់ស្មានគិតដល់សប្តាហ៍ពីផ្ទៃដីដាំដំណាំនៅកុលយងមានប្រហែល 80% បានអនុវត្តប្រព័ន្ធស្រោចទឹកដោយកំជ្រួចចំការរុក្ខជាតិរកផ្លែទៅបានដាំថ្មីរួមនឹងផ្ទៃដីចំការជាច្រើនកំពុងប្រមូលផលក៏បានដំឡើងប្រព័ន្ធស្រោចទឹក
ដោយកំជ្រួចប្រសិនចៃគុណសម្បត្តិស្រោចទឹកកំជ្រួចគឺមិនត្រូវការទឹកច្រើនមិនសូវបង់ទឹកក្នុងដីមកពីលក្ខណៈពិសេសរបស់គូលយំនារដូវប្រាំងគឺទឹកក្នុងដងព្រែកប្រៃទាំងអស់ដូច្នេះបានបាត់ប្រព័ន្ធទឹកដើម្បីស្រោចស្រពឲ្យរុក្ខជាតិលូតលាស់ល្អមិននេះមិនតាន់មានប្រព័ន្ធស្រោចស្រពដូច្នេះគឺរុក្ខជាតិមិនសូវលូតលាស់ឆ្នាំ2017បានផ្នែកកសិកម្មឧបត្ថម្ភតម្រង់ស្រោចទឹកប្រសិនចៃឃើញមានប្រសិទ្ធភាពប៉ុន្មានឆ្នាំកន្លងផ្នែកកសិកម្មស្រុកកូលេជុងបានបែងបាត់ប្រភពថវិកាបបហេតុដើម្បីឧបត្ថម្ភកសិករ 30% នៃប្រាក់ចំណាយវិនិយោគក៏ឡើងតម្រង់ស្រោចទឹកដោយកំជ្រួចប្រសិនចៃមួយចំនួនដើម្បីពង្រីកបើកទូលាយដោយឡែកឆ្នាំ2020បានក្រុងទុកប្រហែល250លានដុំពីទុនបបហេតុដើម្បីឧបត្ថម្ភកសាងបណ្ដាតម្រង់ក្នុងប្រមាណឆ្នាំនេះពិសេសគឺឆ្នាំ2020ពីបណ្ដាកម្មវិធីគម្រោងការរបស់ខេត្តរបស់ស្រុកដោយគម្រោងការអភិវឌ្ឍរុក្ខជាតិហូបផ្លែអតិផលពិសេសគម្រោងការក្របខ័ណ្ឌតម្លៃចំពោះរុក្ខជាតិហូបផ្លែទុនពុបហេតុរបស់អនុមន្ទីរកសិកម្មក៏អនុវត្តបាន6តម្រង់ស្រោចទឹកប្រសិនចៃអនុវត្តបច្ចេកវិទ្យាឆ្លាតវៃក្នុងការបញ្ជាបណ្ដាតម្រង់ពេលផ្សព្វផ្សាយបានរីកដៅយ៉ាងឆាប់រហ័សជំនួសឲ្យការស្រោចទឹកពីពេញប្រើប្រភពធនធានទឹកព្រែកអណ្ដូងយ៉ាងខ្ជិះខ្ជាយទាញយកផលជូរចោលប្រភពធនធានទឹកក្រោមដីដើម្បីស្រោចទឹកពីពេញគឺបណ្ដាតម្រង់ស្រោចទឹកដោយកំជ្រួចប្រសិនចៃគួបផ្សំជាមួយនឹងការជីកស្ដារព្រៃប្រឡាយរាសាទឹកជួយឲ្យកសិករកូលេជុងប្រើប្រសិទ្ធភាពប្រភពទឹកផងបន្ថយការទាញយកផលប្រភពធនធានទឹកក្នុងដីរក្សាបានផលិតឆ្លងកាត់រដូវរាំងស្ងួតទឹកប្រៃជ្រាបយ៉ាងតឹងតែងផងទីស្និកគន្តិក្លែជាទីមេត្រីទីក្រុងសាដេកខេត្តដងថាបបានគេរត់គ្នាដឹកដល់គឺជាភូមិការល្បីឈ្មោះប៉ុន្តែនៅទីនេះនៅមានភូមិរបរបានបង្កើតមុតនេះរាប់រយឆ្នាំដែលរាល់ថ្ងៃក្មេងគ្មានសកម្មភាពដើម្បីផ្គត់ផ្គង់ផលិតផលទៅគ្រប់ទីនោះគឺជាភូមិសៅសាដេកមានទីតាំងស្ថិតនៅទីក្រុងអ៊ូអងថ្ងៃនេះទោះបីរបៀបធ្វើមានការផ្សេងជាងរបៀបធ្វើប្រពៃណីក៏ប៉ុន្តែនៅទីនេះមានកម្លាំងទាក់ទាញសម្រាប់ទេសនាស្វែងយល់និងក៏ជាក្តីមោទនៈរបស់ប្រជាជនតំបន់ដីផ្កាឈូកនីតិសម្បត្តិរូបរាងព្រៃដីទីថ្ងៃនេះក៏ទស្សនាជាមួយនឹងទស្សនិកជនអំពីភូមិម្សៅយូរឆ្នាំនេះភូមិរបរដែលយើងខ្ញុំចង់ទស្សនាជាមួយទស្សនិកជននោះគឺភូមិរបរម្សៅសាដេកចំណុចសង្កាត់លេខ2ទីក្រុងសាដេកខេត្តដងថាបគ្រាន់តែទើបដើរចូលដល់ខ្លងទ្វារតែប៉ុណ្ណោះគឺជួបប្រទះឃើញសកម្មភាពផលិតរបស់ប្រជាជនហាក់ដូចជាមេមីងនៅទីនេះធ្វើតាំងពីព្រលឹមបងងៀងវ៉ាងវ៉ាយ៉ាងឧស្សាហ៍ជាមួយការងារបណ្ដាជំហានផលិតមានតែបងម្នាក់ឯងទទួលបន្ទុកប៉ុណ្ណោះចំណាយប៉ុន្មាននាទីសំណេះសំណាលជាមួយយើងខ្ញុំបងឲ្យដឹងមូលដ្ឋានផលិតជុំឆ្នាំរាល់ថ្ងៃផលិតម្សៅអង្ករពី500ដល់700គីឡូក្រាមតាមបងចែករំលែកធ្វើម្សៅអង្ករអេឡូវមានការឧបត្ថម្ភរបស់ម៉ាស៊ីនពុំសូវហត់នឿយប៉ុន្មាននិងបរិមាណផលក៏ច្រើនជាងមុននេះមូលដ្ឋានរបស់បងមានទ្រង់ទ្រាយតូចមានបណ្ដាគ្រួសារផ្សេងផលិតរាប់តោនក្នុងមួយថ្ងៃឆ្លងតាមការសំណេះសំណាលទើបយើងខ្ញុំដឹងថាមាននៅទីនេះធ្វើពីប្រភេទម្សៅអង្ករគឺម្សៅអង្ករស្រស់និងម្សៅអង្ករស្ងួតឆ្លៀតពេលមេឃក្តៅមីងវៀងធីតាមប្រញាប់ដៃបេះម្សៅអង្ករហាលសម្ងួតមីងតាមជាគ្រួសារជំនាញផលិតម្សៅអង្ករស្ងួតទោះបីមានការហត់នឿយព្រោះហាលច្រើនដំណាក់កាលប៉ុន្តែតម្លៃរបស់ម្សៅអង្ករស្ងួតខ្ពស់ជាងម្សៅស្រស់ពី500ដល់1000ដុំក្នុង1គីឡូក្រាមឥឡូវពេលហាលម្សៅមានមីងប្រើសំពត់
វាំងត្រឹមត្រូវដើម្បីជៀសវាងធូលីធានាអនាម័យសុវត្ថិភាពគ្រឿងបរិភោគរូបភាពអំពីបណ្ដាត្រើងហាន់ម្សៅអង្ករគឺជាបណ្ដាការចងចាំបានរក្សាក្នុងឯកសារចាស់ថ្ងៃនេះមីងតាមានអ្នកជំនួយការ2នាក់មិនជំនាញសង្ឃឹមថាជួយមីងបានបន្តិចបន្តួចធ្វើម្សៅអង្ករត្រូវតែមានផ្ការំយោលទើបមានរំអិលដើម្បីចែកចេញជាម្សៅអង្ករប្រភេទ3និងម្សៅប្រភេទ1ស្លឹករមីងយើងធ្វើម្ដេចមីងយកស្លឹកច្របាច់ឲ្យចេញទឹករួចចាក់ទឹកផ្ការំយោលចូលម្សៅអង្ករគ្មានផ្ការំយោលកាក់ម្សៅអង្ករមិនលិចចុះក្រោមទឹកផ្ការំយោលក៏លិចចុះតាមកាក់ដែរម្សៅប្រភេទ1នៅខាងលើមានពេលខ្លះរកគ្មានផ្ការំយោលឈានចូលដងផ្លូវជនបទភូមិរបបផ្ទះណាក៏ដាំផ្ការំយោលមុខផ្ទះមិនត្រឹមតែធ្វើលម្អទេសភាពឲ្យកាន់តែស្រស់ស្អាតប៉ុណ្ណោះទេនិងនោះក៏ជាវត្ថុធាតុដើមធ្វើម្សៅមិនអាចណាខ្វះបានផ្ការំយោលនៅមានឈ្មោះហៅផ្សេងទៀតដងព្រែកប្រឡាយបែងបាត់ក្បែរគុំឫស្សីផ្ការំយោលបងអួតសម្រាប់ដូចដល់ម្លប់ត្រជាក់នាពេលថ្ងៃត្រង់ក្តីចងចាំរបស់ថ្ងៃខែនៃកុមារភាពបានពុះកញ្ជ្រោលឡើងឲ្យតែប៉ិនប្រសពបន្តិចគឺមានគោមផ្ការំយោលក្រហមតើមាននរណានៅចាំល្បែងលេងសមាញ់របស់ពុកកុមារកាលពីមុនទេមាននរណាដឹងបានច្បាស់ថាភូមិរបស់ម្សៅអង្ករបានកកើតកាលណានោះទេប៉ុន្តែតាមប្រជាជននៅទីនេះមុខរបរនេះបានបន្តស្នងច្រើនជំនាន់មានគ្រួសារខ្លះបានស្នងដល់ជំនាន់ទី4ដោយក្របាស់ពូទៅនឿងពូក៏ជាអ្នកដើរមុនក្នុងការដំឡើងសម្ភារៈនាំបច្ចេកទេសថ្មីចូលផលិតម្សៅមូលដ្ឋានរបស់ពូផលិតម្សៅអង្ករស្រស់ជាចម្បងបរិមាណផលពី1ដល់3តោនក្នុងមួយថ្ងៃពូទៅជាជំនាន់ទី2ស្នងបន្តពីឪពុករបស់ខ្លួនឥឡូវកំពុងបន្តមុខរបរឲ្យកូនពូឲ្យដឹងពីមុនដើម្បីកិនម្សៅអង្ករគេប្រើត្បាល់កិនបាត់បង់ពេលវេលានិងកម្លាំងពលកម្មទោះបីហត់នឿយក្តីក៏ប៉ុន្តែផ្ទះណាក៏ធ្វើម្សៅបានចិញ្ចឹមជីវិតរបស់ប្រជាជននៅទីនេះសប្តាហ៍ថ្ងៃនៅភូមិរបរនៅមានគ្រួសារជិត800គ្រួធ្វើម្សៅឥឡូវគេមិននៅប្រើត្បាល់កិនដើម្បីកិនម្សៅដូចពីមុនទៀតឧបករណ៍នេះបានមានរក្សាទុកយ៉ាងប្រយ័ត្នប្រយែងនិងបានដាក់បង្ហាញនៅតំបន់ម្ហូបអាហារសាដេកឆ្លងតាមវត្ថុតាំងពីពណ៌ភ្ញៀវទេសចរមួយភាគណាក៏អាចដឹងបានអំពីការអភិវឌ្ឍរបស់ភូមិរបរចំពោះពូទៅបណ្ដាត្បាល់កិនយ៉ាងជិតស្និទ្ធដិតជាប់ក្នុងអនុស្សាវរីយ៍នៃឆាកជីវិតរបស់ពូនៅតំបន់ម្ហូបអាហារភូមិរបស់សាដេកយើងខ្ញុំនៅរៀនបានរបៀបធ្វើនំដោយស្លឹកខ្នុរយ៉ាងអស្ចារ្យនៅទីនេះមានប្រភេទនំជាច្រើនបានធ្វើពីម្សៅអង្ករពិតណាស់ដោយសារមានប្រភពវត្ថុធាតុដើមយ៉ាងពិសេសពីភូមិរបរបានជាបណ្ដាប្រភេទនំក៏មានរសជាតិក្លិនឈ្ងុយឈ្ងប់
ម្សៅអង្កររបស់ភូមិរបស់សាដេកល្បីឈ្មោះបានបោះដុំនៅគ្រប់ទិសទីក្នុងទូទាំងប្រទេសមានបណ្ដាផលិតផលម្សៅអង្ករបានក្លាយជាផលិតផលពិសេសដោយឡែករបស់ស្រុកភូមិសាដេកក៏ដូចជារបស់ខេត្តដុងថាបនៅក្រុមហ៊ុនគ្រឿងបរិភោគប៊ីជីបណ្ដាផលិតផលបានផលិតពីវត្ថុធាតុដើមម្សៅអង្ករសាដេកមានតែម្សៅអង្ករសាដេកទើបបង្កបានរសជាតិដោយឡែករបស់ផលិតផលម្សៅសាដេកវាមានបណ្ដាគុណសម្បត្តិដូចទី1គឺហៅថាម្សៅអង្ករប៉ុន្តែមិនធ្វើពីអង្ករទេបែរជាធ្វើពីចុងអង្ករចុងអង្ករនិងអង្ករវាផ្សេងគ្នាចុងអង្ករជាចុងលើរបស់គ្រាប់អង្ករដូច្នេះហើយបានផ្ដល់នូវរសជាតិដោយឡែកបណ្ដាប្រទេសផ្សេងលើពិភពលោកក៏ទទួលស្គាល់ដូច្នេះដែរប្រជាជនវៀតណាម63ខេត្តក្រុងក៏ថាបណ្ដាផលិតផលធ្វើពីម្សៅអង្ករនៅប៊ីជីមានរសជាតិដោយឡែកបណ្ដាញសង្គមសម្រាប់បើកទូលាយនិងបន្តភ្ជាប់ព័ត៌មានរវាងប្រជាជនជាមួយនឹងបណ្ដាស្ថាប័នអរដ្ឋអំណាចកំពុងជារនាការបានអនុវត្តនៅដាត់ណាំងក្រៅពីបណ្ដាញអន្តរកម្មដូចជា website Facebook គឺខ្ទង់ប្រាក់បណ្ដាញសង្គមចាត់លោរបស់ប៉ុស្តិ៍ព័ត៌មានសេវាសាធារណៈដាត់ណាំង1002បានទាក់ទាញអ្នកប្រើប្រាស់ចាប់អារម្មណ៍តាមដានជាមួយនឹងការស្វែងរកព័ត៌មានបន្ថែមយ៉ាងងាយស្រួលការស្វែងរកព័ត៌មានតាមក្រុមចិត្តដល់ដំណាក់គឺគ្រាន់តែជាការងាយស្រួលមួយក្នុងចំណោមការងាយស្រួលជាច្រើនទៀតបម្រើតម្រូវការស្វែងរកព័ត៌មានរបស់ប្រជាជនឆ្លងតាមបណ្ដាញសង្គមយ៉ាត់ឡូរបស់ស្ថានីយ៍1022គ្រាន់តែមានខ្ទង់ប្រាក់យ៉ាត់ឡូអ្នកប្រើប្រាស់អាចស្វែងរកសភាពការវិនិច្ឆ័យសំណុំឯកសារសុវត្ថិភាពម៉ូបអាហាររថយន្តបំពេញស្ដាប់ធ្នាប់សុវត្ថិភាពចរាចរណ៍ស្វែងរកពីតម្លៃដីនិងបន្ទុកប្រឡងបានយ៉ាងងាយស្រួលដោយនាំមកភាពងាយស្រួលទាំងស្រុងមកដល់ពេលនេះខ្ទង់ប្រាក់បណ្ដាញសង្គមចាត់ឡូរបស់ស្ថានីយ៍1022ទាក់ទាញអ្នកយកចិត្តទុកដាក់តាមដានពាណិជ្ជកម្មបានជិត100ពាន់នាក់ក្រៅពីងាយស្រួលស្វែងរកលើការអនុវត្តស្ថានីយ៍1022ដាត់ណាំងនៅទាំងធ្វើជាទូនាទីសម្រាប់សម្រួលទទួលរដ្ឋយោបល់គប់វល់ឆ្លុះបញ្ចាំងរបស់បណ្ដាអង្គការប្រជាពលរដ្ឋនិងបញ្ជូនទៅដល់បណ្ដាស្ថាប័នសមត្ថកិច្ចវិនិច្ឆ័យធានាដល់ការឆ្លុះបញ្ចាំងសុទ្ធតែបានឆ្លើយតបវិញគណៈកម្មាធិការប្រជាជនទីក្រុងហូជីមិញទៅប្រកល់គណៈកម្មាធិការប្រជាជននិគម1បែងបត់សំស្របរាល់តម្រង់ធ្វើអាជីវកម្មសេវានៅរាល់តំបន់របស់ដងភ្លឺនិងគ្រប់គ្រងសកម្មភាពទីក្រុងថ្មីជើងប៊ុយជីងដើម្បីធានាសន្តិសុខសណ្ដាប់ធ្នាប់និងភាពសម្បូរបែបផលិតផលទេសចរណ៍អំណាចពីនោះនគរបាលទីក្រុងហូជីមិញក៏បីសហការជាមួយនឹងគណៈកម្មាធិការប្រជាជននិគម1ពីកែសម្រួលការងារធានាសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពឲ្យភ្ញៀវដំណើរបដិញ្ញាចិត្តមិនទុកឲ្យមានគ្រោះថ្នាក់អបាយមុខសង្គមកើតឡើងនិងសភាពការធានាក្រុមសកម្មភាពតាមរបៀបសង្គមខ្មៅបង្កើតជាក្រុមឆ្លើយតបយ៉ាងឆាប់រហ័សដើម្បីវិនិច្ឆ័យរាល់យថាហេតុដែលកើតឡើងនៅក្នុងរយៈពេលសកម្មភាពនៅទីក្រុងថ្មីជើងគណៈកម្មាធិការប្រជាជនក៏បានប្រកល់ឲ្យមន្ទីរទេសចរដាក់ជេងយន្តការដំណោះស្រាយដើម្បីលើកកម្ពស់គុណភាពសកម្មភាពឧបត្ថម្ភសំខាន់គឺរាល់សកម្មភាពពីថៃក្រុងដើម្បីបង្កើតលក្ខណៈពិសេសបម្រើជូនភ្ញៀវទេសចរក្នុងនិងក្រៅប្រទេសក្នុងករណីរថយន្តទៅទទួលកូនក្រមុំជាប់គ្រោះថ្នាក់នៅកួកណាមបណ្ដាលឲ្យមនុស្សស្លាប់13នាក់ដល់ពេលនេះអ្នករងគ្រោះត្រូវរបួស4នាក់កំពុងបានព្យាបាលនៅវគ្គស្ដារកម្លាំងមន្ទីរពេទ្យដាត់ណាំងប៉ុន្តែខាងផ្នែកមន្ទីរពេទ្យឲ្យដឹងបានរកឃើញមុខសញ្ញាខ្លីបិទឡំសាច់ញាតិរបស់អ្នករងគ្រោះដើម្បីឆ្លៀតផលប្រយោជន៍និងក្ររំលឹកសប្បុរសជនទំនាក់ទំនងផ្ទាល់ជាមួយនឹងបន្ទប់បេសកកម្មសង្គមរបស់មន្ទីរពេទ្យដើម្បីឧបត្ថម្ភនេះជាបណ្ដាខ្លឹមសារអំពាវនាវឧបត្ថម្ភបណ្ដាអ្នករងគ្រោះជាប់គ្រោះថ្នាក់ដ៏រន្ធត់នៅកួកណាមកំពុងបានផ្សព្វផ្សាយយ៉ាងឆាប់រហ័សលើបណ្ដាញសង្គម Facebook ដោយឡែកមុខសញ្ញាមួយចំនួនបញ្ជាក់ថាជាសាច់ញាតិរបស់អ្នករងគ្រោះដើម្បីទទួលបានប្រាក់ឧបត្ថម្ភប៉ុន្តែខាងផ្នែកមន្ទីរពេទ្យអះអាងមិនដែល
ប្រមូលកម្រៃណារបស់បណ្ដាអ្នករងគ្រោះនេះគ្រាន់តែណែនាំនិងរួមជាមួយនឹងដំណាងរបស់គ្រួសារអ្នករងគ្រោះទទួលបណ្ដាប្រាក់ឧបត្ថម្ភបានទាំងបច្ចុប្បន្នសុខភាពរបស់ជនរងគ្រោះទាំង4រូបមានការវិវត្តយ៉ាងសកម្មព្រោះសាច់ញាតិកំពុងរៀបចំបុណ្យសពជូនបណ្ដាអ្នករងគ្រោះនៅស្រុកកំណើតបានជាបណ្ដាអ្នករងគ្រោះនេះសឹងតែទាំងអស់បានបុគ្គលិកសុខាភិបាលនៅអ្នកផងរបងជាមួយបដូរពេលគ្នាថែទាំកែដបមួយមានយុគសម័យ300ឆ្នាំបំពាក់ដោយសញ្ញាស្ថាបត្យកម្មសម័យដែលរង្ហឹងត្រូវរដ្ឋអំណាចឃុំជជលដោយរបៀបបំផ្លាញចោលទាំងស្រុងកសាងថ្មីដោយបេតុងធ្វើឲ្យកែដបណែលคล้ายជាសំណង់អាយុកាលមួយថ្ងៃរឿងចម្លែកនេះកំពុងកើតឡើងនៅទីសក្ការៈលឿងសាឃុំលៀងបាក់ស្រុកអិនហួរហាណូយបានដាល់ឲ្យមតិសាធារណៈខាងសបាយ៉ាងខ្លាំងទីសក្ការៈបុរាណបានក្លាយទៅជានិមិត្តសញ្ញាស្រុកកំណើតក្នុងបេះដូងរបស់ប្រជាជនភូមិលឿងសាប៉ុន្តែពីឆ្នាំ2018ទីសក្ការៈលឿងសាត្រូវបំផ្លាញចូលទាំងស្រុងដើម្បីកសាងថ្មីបណ្ដារូបចម្លាក់ក្បូរក្បាច់រូបគំនូររចនាឈើបានបដូរថ្មីទាំងស្រុងដោយបេតុងការជួសជុលកសាងឡើងវិញទីសក្ការៈភូមិមានការឯកភាពរបស់ប្រជាជនដោយសរុបតម្លៃវិនិយោគជិត 5,000 លានដុល្លាររកគ្រួសារក្នុងភូមិបានកខ្វល់ទឹកប្រាក់ 800,000 ដុល្លារសរុប 1,000 លានដុល្លារចំណែកនៅសល់អាស្រ័យបុគ្គលពីររូបកខ្វល់បន្ទាប់ពីមានមតិសាធារណៈលើសម្លេងគណៈគ្រប់គ្រងកេរដំណែលនិងទេសភាពហាណូយបានចុះត្រួតពិនិត្យជាក់ស្ដែងនិងអះអាងសំណង់នេះកសាងខុសច្បាប់សំណុំពរត្រូវបង្អាក់សាងសង់រហូតដល់ពេលមានយោបល់របស់គ្រប់ជាន់ថ្នាក់មានស្ថិរសិទ្ធិប្រធានាធិបតីស៊ីមបាវីអេបមឺសិនមិនកែអតើបអំពីវទាប្រជាជនលំនឹងចិត្តក្រោយពេលតើបប្រយុទ្ធកាត់ឡើងរវាងបណ្ដាអ្នកឧបត្ថម្ភផ្នែកប្រចាំនិងកងកម្លាំងប៉ូលីសនៅមជ្ឈមណ្ឌលរដ្ឋធានីហារ៉ាអ្នកដឹកនាំស៊ីម៉ាវេមានពាក្យអំពាវនាវខាងលើក្រោយពេលបណ្ដាជនបាតុកម្មធ្វើប្រយុទ្ធជាមួយនឹងប៉ូលីសមជ្ឈមណ្ឌលរដ្ឋធានីហារ៉ារេកងកម្លាំងប៉ូលីសត្រូវបាញ់កំភ្លើងពិតកំភ្លើងចំហាយជាតិហឹរនិងប្រើបំពង់បាញ់ទឹកដើម្បីរំសាយបណ្ដាជនបាតុកម្មទីស្នាក់ការព័ត៌មានអន្តរជាតិជូនដំណឹងជនបាតុកម្មម្នាក់ត្រូវស្លាប់ព្រោះត្រូវគ្របកំភ្លើងកងកម្លាំងស៊ីម៉ាវេក៏បានផ្សព្វផ្សាយដើម្បីវិនិច្ឆ័យសភាពការនេះលើកបាតុកម្មប្រព្រឹត្តឡើងក្នុងស្ថានភាពគណៈបកប្រឆាំងចលនាដើម្បីការបដូរប្រធានាធិបតីចាប់ចោតសហភាពប្រទេសទ្វីបអាហ្វ្រិកស៊ីម៉ាវេរណៈសេស្នេហាជាតិកាន់សិទ្ធិអំណាចបន្លំលទ្ធផលបោះឆ្នោតបណ្ដាកងកម្លាំងសន្តិសុខរបស់ឥណ្ឌូនេស៊ីដំណើរការសមយុទ្ធបង្ក្រាបភេរវកម្មបំរុងឲ្យមហាសន្និបាតកេតឡាទ្វីបអាស៊ីចិត្តប្រព្រឹត្តឡើងក្នុងខេត្តនេះបណ្ដាកងកម្លាំងបេសកជនពិសេសបានអនុវត្តយថាហេតុលើកវាយសម្រុកភេរវកម្មមួយនិងចាប់កូនចំណាក់ខ្មាំងមួយករណីនៅតំបន់ចម្រុះកីឡដ្ឋានចម្បងក្រោយពីខែឧសភាកន្លងប្រទេសមានប្រជាជនភាគច្រើនតាមសាសនាអ៊ីស្លាមនេះរងទទួលបណ្ដាលើកវាយសម្រុកភេរវកម្មបង្ហូរឈាមក្នុងជាង1ទសវត្សរ៍កន្លងតាមកងកម្លាំងបេសកជនពិសេសឥណ្ឌូនេស៊ីស្ថាប័នសមត្ថកិច្ចព្រួយបារម្ភកន្លែងមួយចំនួនអាចត្រូវកំហែងគំរាមក្នុងនោះមានតំបន់ខាងក្នុងកីឡដ្ឋានវីហ្គូរ៉ាប៊ុនកាម៉ូកីឡាករកីឡាការិនីនៅកេម៉ាសូដាននិងដំណើរដឹកជញ្ជូនបណ្ដាកីឡាករកីឡាការិនីដល់កន្លែងប្រកួតនេះជាបណ្ដាកន្លែងងាយត្រូវរបួសព្រោះដូច្នេះអ្នកមានទូនាទីគប់បីប្រមាណបានហានិភ័យសន្តិសុខត្រូវកំហែងគំរាមករណីព្រួយប្លន់ពួយកាត់ឡើងពេលចោលពីរូបបានព្រួយចូលវិហារគ្រឹះមួយនៅតំបន់អាគ្នេយ៍នៃប្រទេសស៊ុយអែតនិងលួចយកគ្រឿងអលង្ការរាជវង្ស10មានតម្លៃប៉ូលីសស៊ុយអែតឲ្យដឹងក្នុងនោះមានមង្គតវង្សានុវង្ស2គ្រឿងករណីលួចផ្លាត់នេះកាត់ឡើងនៅវិហារគ្រឹះស្ថានណាតភាគខាងជើងនៃរាជធានីសុខុនស៊ុយអែតក្នុងពេលកំពុងបើកទ្វារឲ្យភ្ញៀវទេសនាពួកចោរទាំងនោះបានលួចយកមង្គត2គ្រឿងនិងក្របបូលមានដោតឈើឆ្កាំងដោយត្បូងមានតម្លៃមាសនិងគុជខ្យងពេលនេះមិនទាន់ដឹងច្បាស់ជនសង្ស័យលួចយកមង្គតដោយរបៀបណាព្រោះវាបានសោយ៉ាងម៉ត់ចត់ដោយច្រើនជាន់មានលេខសម្ងាត់ខុសគ្នាពេលបានដាក់តាំងពីពោះក្នុងវិហារគ្រឹះចម្ងាយពីរាជធានីសុខុនប្រមាណ80គីឡូម៉ែត្រជនសង្ស័យទាំងពីរនាក់នេះបានរត់ចេញពីតំបន់វិហារគ្រឹះដោយកាណូត
ទីសនិជនទាំងឡាយជាទីមេត្រីពិតប្រកបណាស់ក្នុងមនុស្សយើងគ្រប់រូបនៅដែរក៏ធ្លាប់ឬបានរបស់នៃជ្រុះទោះជារបស់នោះមានតម្លៃតូចឬធំគឺសុទ្ធតែមានការប្រព្រឹត្តខុសពីគ្នាក្នុងពេលជិតនេះដោយប្រព័ន្ធសារព័ត៌មានឧទ្ទិសនាមគំរូមនុស្សល្អមិនលុបលន់របស់អ្នកដទៃតែអ្នកទាំងនោះមានការគិតគូរដូចម្ដេចតែជំរុញឲ្យគេប្រព្រឹត្តនៅទង្វើដ៏ល្អស្អាតនេះសូមអញ្ជើញទីសនិកជនទាំងឡាយរួមតាមដានវណ្ណកម្មខ្លីដូចខាងក្រោមនេះដែរ第9回東宝 M1 グランプリ天のジャックはいどうも天野ジャックです。よろしくお願いします。死刑宣告受けてるんだけど明日処刑日でさ。重てえよお前。のっけから重たいわよ話題が。まあでもね、ずっと命を狙われてるんだけど、やっぱ漫才大会はいいね。無礼講平和主義休戦中になるからね大会中は。ああそうですか。でも私は今でも下克上を諦めてないからね。虎視眈々と次の策を練っているところだから今に見とけよお前ら。画面を戻してくれるかな。何？やりにくくてしょうがないんだけどさっきから。やりにくい？じゃあこのまま続けようか。続けるなっつん。戻せよ画面を。なんで？いいじゃん。できるじゃん漫才。いやいやできるけども私は逆がいいな。私はこのままがいいな。こいつ。考えるねえよろしくねお前ら。あ、せいじゃ私も逆のままでいいなやっぱり。うんじゃあこのままにしよう。どうすればいい？どうやったら戻る？はいはいじゃあ進めよう。やっと戻ったお前も宝珠ヌエがここまでたじろぐ。私ってすごいだろ。すごくないわ別に。まあでも嫌われ者のこんな私とコンビを組んでくれて礼には及ばんぞ。ふざけんなこらぶっ殺すぞお前。ぶっ殺されてんか本当にいやしかしね下克上画策から1年経つけどね。もう1年か早いもんだね。未だ下克上はなされていない。まあまあね。なんでできないかその理由を私真剣に考えてきた。ああそうですか。動物の森をしながら真剣に考えた。真剣じゃねえだろゲームだろ。その結果出ました。何が出たんですか？幻想郷は強い妖怪や人間が多すぎる。まあ確かに多いですなどこに行っても。私思ったんだけどね。何を？そういう強い連中を全員暗殺してやろうと思ってる。だいぶ穏やかじゃないけども真っ向勝負じゃ勝てないからな、でもお前もいるだろあいつらが死ねばこうなったかもしれないみたいな。まあ昔はそういうことも思ったけどだから今日はさ、その暗殺の練習をさせてくれよ。聞いたことないよそんなの。おふざけが過ぎるぞ。いやいや暗殺の練習をさせて。本気なのそれ？本気に決まってるじゃん。大体あれでしょうが漫才師とか言ったらね暗殺の練習をさせてくれとか言ってお茶濁してってふざけて終わりでしょうが。そのタイプでしょあんたも。おいおい今の私は漫才師じゃねえからな。じゃあ何？暗殺者だからな。本気かお前なあ本気で思ってんのかって。本気や。じゃあ本気見せてみろやお前。本気見せたらじゃあ暗殺の練習してくれるんだな。そりゃ本気だったら私も付き合うよ。どうせ冗談だろ私は信用しないよ。じゃあ見とけよ私の本気。はいはい行くぞ。おうよーしやめとけやめとけ分かったってもう皆さん見ましたか？こいつ本気ですよ。本気のやつにはねぬえちゃん本気で暗殺の練習に付き合いますよ。よーしやろうぜ。今私首を失ってもいいとさえ思ったね。石板機じゃないんだからお前は。よしじゃあ私は何をしたらいいんだ？じゃあまずは早速最初のターゲットは色液でいこう。なるほどな。よし私はどうしたらいい？色液に化けて人間の里を歩いていてくれ。よし引き受けた。さて夕飯は何を食べようかしら。おいジザー人間の里をご通行中の皆さん私は今から身につけた暗殺剣で色液を殺します。死ねーバカ野郎かてお前暗殺って意味分かってんのか？なんだ人間の里の皆さんって人知れず殺せよお前。そうか人気のない山林に入った時とか。山林な。よしさて今日はオムレツおいジザー覚悟鬼人聖者王に残骸説教権だはい来たお前は一人でにあの崖に落ちて死ぬのだ。足が勝手になあ幼女ねえ可愛い少女になってすぐ閻魔の席をもらえてねえ苦労せずにやってきましたねここまで。裁判楽しかった？楽しかった。ああ楽しかった。でももうすぐ死ぬからね。残念だったねお地蔵さんね。誰か
誰か来ないかな。小町はあいにくおさぶり中だね。お前の教育の賜物だな。誰も来ないよ。はい、そのまま崖に落ちて。こんな感じだけどどうかな、ノエちゃん。素人の私が言うのもなんだが、完璧やな。まあ私は天才だからな。今のはいけると思うな。これで色液は即死だろ。即死だな。よし、次白雷霊夢を殺そう。来たね、これ言っとこうか。ああ、今日も疲れたな。おい、脇あれなんのじゃこのクソ27点私に勝てると思ってんの？くそ、戦闘に持ち込まれてはこちらが不利。こうなったら仕方がない。鬼人王に必殺猫白霊の巫女染めたり。私としたことが計6歩の当たりを回そう。6歩の当たりを回そうおいレイム。はい。なあ、いい思いしたな、今まで。あんたのネンドロイド何度か見たことありますよ。いつでもあんたは一番乗りだ。立体かもな。いい思いしたな。おい、今何日だ？12月29日。12月29日をもちまして白霊神社は閉店いたします。どうだったのえちゃん。100点やな、お前。まあ天才であるがゆえにか。ゆえにだな。まあでももう十分だろ。よし、最後言っとこうか。まだ行くのか。最後どうしてもやらないといけないやつがいる。誰だ一体。ヤクモゆかりや。よし、心得た。ババア死ねー。この草ちょい。くそ化け物め。しかし見ておけ、これでお前もおしまいだ。おい、こらババ冬眠中のところすみませんね。おい、お前のせいで主人公になったぞ一回。雑魚に追い詰めさせて最後にお前が私を仕留めるつもりだったんだろ。いいとこ取りかいつも。お前だけは許さないからな。はい、1、2、3文字切り。幕末の志士武智半平太の切腹を思い出すな。おい見ろ、三文字見ろ。ほらシンプルだろ。三文字切りシンプルだねって言え。シンプルだね。三文字切りシンプルだねって言え。三文字切りシンプルだね。もう一回言え。三文字切りシンプルだね。よし、最後これ言えよ。私が今一番行きたい場所は沖縄だよって言ったらちゃんと言うこと分かってるな。分かってるな。よし、私が今一番行きたい場所は沖縄だよ。チャンプルだね。チャンプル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 。どうかな姉ちゃん。くすぐったかった。どうかな。プロやなお前は。天才であるがゆえに。最後は森近凛之介を殺しに行こう。もうやめとけ、いい加減にしないか。ありがとうございました。บกบ้าtôiสั่งให้ตีชโนเตียยังสักเพลงปวดเล็กปวดม้าน่ะปวดtôiหรือปวดท้องtôi3 สปีท้อง7 สปีปวดtôiยังคือ3 สปีบางไอ้เม็ดเล็ก3 สปีเต้เมียนเลยสะอาดนะ3 สปี3 ปีใบใบตาอ๋อจรำคือปีใบตราให้นับประมาณสลักนับประมาณสลักอันนี้คือเล็กเซนนับสลักก็ขยำจุดตึงอ๋อสำคัญคือ3 สปีเต้ขยำตึงตึงอ๋อโอ้ยบางไอ้ตกใจจับอ่ะอุ้ยเอากดเน็ตนะจัดอ๋อให้สัญหาเตี้ยเบอร์ตรชนอตอ่ะมันดังจัดนาเต้นายเบอร์ตรกลุ่มเล็กขยำนะมันจัดดังไอ้จังปัดให้ทำมาดังขยำผลิตบางปานเตอร์เอากดเน็ตนะบางสรันขยำตรชนอตเต้อะสมเตียวอ้าช่วยอ้อยกวาดนะไอ้ตรชนอตให้อ้อยปรักขยำพองไอ้เด็กขยำเตอร์ให้นะเราเสียแล้วมันไอ้ปรักขยำพองนะขยำตับเต้นเน็ตนะngày đi ba ta chọc phải náสำหรับบันทึกchọc hạt ná bà thợ ơiใส่นั้นbà thợ ơi bà thợ ơi rửa ấy đứng hảใส่đứng chi thợ ơi rửa ấy đứng
lô rừng tay nước vậy anh tao khá là hạt rứ nhưng việc tao đẹp ăn tía không đi thôi và thôi ơi bảo anh tao mệt nước rồi cho nó thiệt sao nhục lôi tao tam cho ra mà lấy mình tao tí mình bẹt lướt nhâm tí nhâm bẹt lướt cho ra bật đứng cứ mình ảnh tao rồi cho nó thiệt tí nhâm ở bàn và thôi ơi nhâm sợ bài chật nè nhâm ở bàn lôi nhâm ở bàn lôi hay nhâm ở bàn lôi nhâm ở bàn lôi này nhâm tới nhâm mình đây khơi lôi cho ra chân tí lôi cho ra mà lấy à bà ấy sầm nạc hay chập bài hết từ lôi cho nó tiết bao bên sầm nạc ná ai lứ nhâm hay được bong thật đau độc của ba sừng cắt ôi kế chui trục mà chát lôi như tứ nè đừng mong phải khay bọn cái bắt lưới bong sầm nạc hay kết chặt ná dục ở trên độc của ba lưới nhỉ mình tê nhâm từ dục từ chun cà cái bắt lưới trứng cây bị bạc chặt ná ná nét đẹp miệt lưới chụp nguồn thọc nía cứ chết nét sẽ thấy ấy cân chặt mấy cây ta sạt bằng tay ạ thêm cái thà ní cây chết lưới được bắt cầm hôn nét na mình đẹp cây từ tôi bạc chụp được cầm hôn hãy thôi chửi chân rồi cũng trời cây chập xong trời đọc bạc khay cửa xa kế miệng bạc hộp chụp tê thời trắng về phần mạch tay ạ cái ấy về khai bạc mệt đá ai lấy cái thà miền kế dục một thủ bên hấy ở bọn ấy ạ bọn ấy trong giặc nào tiết mình trời tê bà kế tao thua sắp ra sắp thoa hấy nét đây trời ca chuột đú kế đang bị bạc giặc trong tự tiết ná ôi trời đất tại mình ở tê bọn anh vô ấy khi mình tê tới mình ban tê khi thu mình ban rước đu tê mà khi mình ở khi mình bắt ná mà khi mình thà mình trời lục lớn ở bọn nét đợt tê tê hãy mừng pe chị đồn khi mình slap á cọp đầm đặt chân đây ná hãy ấy cọp đầm mày tới cọp đầm thà pe rước ban được bạc kế cứ tục chẳng phải giặt rồi cũng chốt sau kế vinh ai lấy đang tới rút một chát này đã tới rồi ẹt núi tới cũng phân được cô ba sẵn cắt chui nền kê ná ba được cô bá một group mình khơi tiết thôi mà đi tới ai lấy bong sập nhầm này bong hai được nhóm tam cái nhé tập chặt nhầm tới nhầm chụp tê tê mình chụp chặt tê là sao cứ bong tục chui chụp tê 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 mình tê nhầm mất cặp bịch tê nhầm mình ai chụp lùi đi bàn tê nè đẹp bạch nè kê cắt tục ná tục hay ai lấy là được cô ba chỉ muốn được nhầm tới bàn trắng tập chặt bong tê mình ban tê lần được cô ba sạc cặp liêm chụp lùi xong cây vinh tê hả tê hiệp đặt bọn tê chân tê nèចាប់ដើមព័ត៌មានកីឡាថ្ងៃនេះគឺជាបណ្ដាព័ត៌មានអំពីក្រុមជម្រើសវៀតណាមនៅរង្វង់ផ្ដាច់ប្រតអាស៊ានគុបឆ្នាំ2019ក្រុមជម្រើសថៃស្ថិតនៅពូល A ឯក្រុមវៀតណាមស្ថិតនៅពូល D ប៉ុន្តែចំពោះវិធីថ្មីរបស់ពានរង្វាន់ក្រុមទាំងពីរអាចប្រឈមមុខជាមួយគ្នានៅរង្វង់1-8ផ្សេងជាងបណ្ដាសម័យចាត់តាំងមុននេះរង្វង់ផ្ដាច់ប្រតអាស៊ានគុប2018បានបង្កើនចំនួនជក់រួមពី16ឡើង24ក្រុមក៏ជាការដែលបង្កើនចំនួនក្រុមបាល់ចូលរួមដែលចំនួនតារាងប្រកួតក៏បានកើនឡើងពី4ដល់6តារាងបណ្ដាការបដូរផ្លាកអំពីចំនួនក្រុមបាល់នៅតារាងប្រកួតរបស់រង្វង់ផ្ដាច់ប្រតអាស៊ានគុប2018ក៏មានបណ្ដាការកែប្រែធ្វើម្រេចឲ្យសមស្របជាស្ដែង4ក្រុមឈរទី3មានស្នាដៃល្អបំផុតនិងជាមួយ12ក្រុមឈរនៅបណ្ដាចំណាត់ថ្នាក់លេខ1និងលេខ2របស់6តារាងធ្លាក់ទៅក្នុងរង្វង់1-8ការបន្ថែម4ក្រុមឈរទី3ក៏នាំមកបណ្ដាភាពលំបាកពិបាកស្មានក្នុងការកំណត់បណ្ដាគូប្រកួតនៅរង្វង់1-8តាមការគិតរបស់គណៈចាត់តាំងនឹងមានសរុបចំនួន15ករណីអាចកើតឡើងចំពោះបណ្ដាគូប្រកួតពាក់ព័ន្ធដល់ក្រុមឈរទី3និងយោងតាម4ក្រុមឈរទី3ស្ថិតនៅបណ្ដាតារាងណាដោយសារប្រការនោះវាសនារបស់វៀតណាមស្ថិតនៅពូល D ជួបនឹងថៃស្ថិតនៅពូល A វាអាចកើតឡើងនោះគឺថៃឈរលេខ1នៃពូល A វៀតណាមឈរទី3របស់ពូល D វៀតណាមស្ថិតក្នុងតូប4ក្រុមឈរទី3មានស្នាដៃល្អបំផុតឬ4ក្រុមឈរទី3មានស្នាដៃល្អបំផុតចំណុះបណ្ដាពូល A B D និង E ប៉ុន្តែអត្រានេះដើម្បីវៀតណាមជួបនឹងថៃគឺយ៉ាងតិច
តបីស្ថិតនៅពូលប្រកួតបានចាប់ទុកជាពុំសូវពិបាករួមមានក្រុមម្ចាស់ផ្ទះ UAE ឥណ្ឌានិងបារ៉ាញ់ប៉ុន្តែការអាចដណ្ដើមបានចំណាត់ថ្នាក់លេខ 2 នៃតារាងរបស់ក្រុមបង្វឹក Milo Vandra Ziva គឺមិនងាយឡើយពិធីបោះជ្រើសកីឡាករណីក្រុមបង្វឹកឈ្នះបំផុតទូទាំងប្រទេសឆ្នាំ 2018 បានចាប់តាំងដោយមានការចូលរួមរបស់ទីស្នាក់ការកាសែតកីឡាជាង 200 អង្គភាពតបីបានដាក់ក្តីសង្ឃឹមប៉ុន្តែក្របបាល់មាសវៀតណាមវែងវ៉ាងហៃមិនអាចនាំមុខម្ចាស់ប្រាសាទត្រីហុកឆ្ងាយបូទីទូថៅក្នុងលើកប្រណាំងដណ្ដើមចំណាត់ថ្នាក់លេខ 1 នៃកីឡាវៀតណាមឆ្នាំ 2018 តារាហុកចម្ងាយបូទីទូថៅមានមេដាយមាសមួយគ្រឿងប្រវត្តិសាស្ត្រនៅអាស៊ានដោយយកឈ្នះទៅលើកីឡាករឈ្នះបំផុត AFF Cup ក្របបាល់មាសវៀតណាមវែងវ៉ាងហៃដើម្បីក្លាយទៅជាកីឡាករណីជម្រើសឈ្នះបំផុតរបស់វៀតណាមឆ្នាំ 2018 ទូថៅដណ្ដើមបាន 700 ពិន្ទុខ្ពស់ជាងវ៉ាងហៃ 78 ពិន្ទុខណៈពេលនោះកីឡាករណីហែលទឹកដណ្ដើមបានមេដាយប្រាក់មួយគ្រឿងមេដាយសំរឹទ្ធមួយគ្រឿងនិងមេដាយអូឡ িম্প ពិកមួយគ្រឿងវែងវ៉ាងហៃឈរទី 3 ដោយ 462 ពិន្ទុតបបីវ៉ាងហៃមិនឆ្លងផុតទូថៅទន្ទឹមនឹងនោះបានតតអូរ៉ូសនៅតែឈ្នះធំពេលនៅមានតំណាងពីរអ្នកទៀតឈរក្នុងបញ្ជី10កីឡាករជម្រើសឈ្នះបំផុតឆ្នាំគឺខ្សែប្រយុទ្ធឥណ្ឌិកនៅចំណាត់ថ្នាក់ទី 9 និងខ្សែកាពីត្រឹងព្រីងត្រង់នៅចំណាត់ថ្នាក់ទី 10 មាតិកាក្រុមបង្វឹកឈ្នះបំផុតពេលដែលក្រុមបង្វឹកផ្សេងទៀតបរទេសប៉ាកេនសូបានស្ថិតនៅក្នុងមុខសញ្ញាបានលើកតម្កើងក្រុមបង្វឹកវែងមិនហ៊ីវរបស់គួយទីទូថៅបាននាំមុខបញ្ជីក្រុមបង្វឹកទាំង 5 រូបរៀបខាងលើបណ្ដាមិត្តរួមក្រុមឈ្នះដទៃដូចជាលេវ៉ាងវ៉ាងវែងវ៉ាងហុងកីឡាករហែលទឹកវ៉ាថេងតុងដោយដណ្ដើមបានមេដាយមាសពីរគ្រឿងនៅអាស៊ានប៉ារ៉ាហ្គេមមិនមានគូប្រកួតណាអាចជំនួសតំណែងលេខ 1 ក្នុងតូប 5 កីឡាករពីការឈ្នះបំផុតអូទីតាំជាកីឡាករនាំមុខមាតិកាក្រុមបង្វឹកពីការឈ្នះបំផុតニトリ班が仕事で忙しいのはわかりますせやけど、少しは白麗神社のことも考えてもらわんと。レームか。これを作ってたんや。ほんまうちのお賽銭使い倒して、ニトリ班寄ってらっしゃい、今日も他社に負けないぼったくり価格でいつもニヤニヤ現金払い。ニトリのウルトラぼったくり定期ショッピング始まるよ。作り方これを見
流れる雲に飛び立つ切な記憶を一瞬を運んでる限りのある未来をただ渡り歩く受け継いだ世界に語り残して忘れないで記憶の中で生きてる時代へ空へ翼舞い上がれ地に落ちた婦人少女切ない色あせていった記憶の中で一瞬を駆け抜けた一輪の花誰もが残したい優しい想いを映し込むの空へと運んで私へつながる切な一つ一つの線で結ばれているの思いは強いから終わるはずない忘れないよ旅は寂しくあるからもう一度記憶翼舞い上がれ空へ咲く婦人少女切な虹を切って雨を切って雲を抜けては誰もが見上げてた空を見ていたたくさんの涙だって優しい世界を満たす風は私を運んで次の誰かへと行くの空をかけて傷つく時も決して離したくないそれは時を超えて伝うから温かい大切なもの流れる雲に飛び立つ切な記憶を一瞬を運ぶ崩れそうな世界でもこんな優しく映り込むよつなぐ未来切ない色あせていった記憶の中で一瞬を駆け抜けた一輪の花誰もが残したい優しい想いを映し込むの空へと運んで私へつながる切な結ばれてゆく切なさあレッツテージ夢のファンタスティックサンシャイン私たちのストーリー突き進むマイウェイ寂しい心を読み取って
ជនជាទីមេត្រីទស្សនិកជនទៅបានតាមដានកម្មវិធីផ្សាយជាភាសាខ្មែររបស់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍សប្តាហ៍សូមជម្រាបលា